ខ្ញុំជឿជាក់ថាបន្ទាប់ពីយើងមានផលិតផលមានសេវាកម្មមួយនៅក្នុងដៃនេះយើងប្រកាសជាត្រូវការអតិថិជនថាតើមានវិធីសាស្ត្រអ្វីខ្លះដែលអាចធ្វើឲ្យយើងទទួលបានអតិថិជនឬក៏អាចធ្វើឲ្យអតិថិជនស្គាល់អំពីផលិតផលស្គាល់អំពីសេវាកម្មរបស់យើងផងដែរសម្រាប់ថ្ងៃនេះខ្ញុំសូមអូនបាទសូមលើកយកនៅចំណុចសំខាន់មួយចំនួនពីព្រោះយើងមើលឃើញថានៅក្នុងពេលបច្ចុប្បន្នបន្ទាប់ពីយើងមានផលិតផលមានសេវាកម្មរួចហើយនោះគឺយើងត្រូវការអតិថិជនជាចាំបាច់ពីព្រោះកាលណាដែលយើងមិនអាចធ្វើការលក់ផលិតផលឬក៏សេវាកម្មរបស់យើងបាននោះទេមានន័យថាផលិតផលឬក៏សេវាកម្មរបស់យើងនេះមិនទាន់คล้ายទៅជាប្រាក់ចំណូលដែលធ្វើឲ្យស្ថាប័នរបស់យើងមានការរីកចម្រើននោះទេអញ្ចឹងនៅក្នុងការដែលយើងអាចទទួលបានអតិថិជនគឺយើងត្រូវធ្វើការប្រម៉ូទយើងត្រូវធ្វើការផ្សព្វផ្សាយអញ្ចឹងចំពោះការផ្សព្វផ្សាយគឺមានលក្ខណៈជាច្រើនពេលខ្លះនៅពេលដែលយើងមានផលិតផលមានសេវាកម្មនេះយើងនឹកទៅដល់ការផ្សព្វផ្សាយមួយតាមរយៈប្រពៃណីដូចជាការរៀបចំខិត្តប័ណ្ណការរៀបចំជា banner ការរៀបចំទៅជា leaflet ផ្សេងការផ្សព្វផ្សាយទៅលើវិទ្យុទៅលើទូរទស្សន៍បាទនេះគឺជារបៀបនៅក្នុងការផ្សព្វផ្សាយមួយដែលយើងហៅថាការផ្សព្វផ្សាយបែបប្រពៃណីប៉ុន្តែបើយើងក៏លេបមកវិញការផ្សព្វផ្សាយជាលក្ខណៈប្រពៃណីនៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែមានការធ្លាក់ចុះមិនមែនមិនបានប្រសិទ្ធភាពទេប៉ុន្តែគ្រាន់តែមិនសូវបានប្រសិទ្ធភាពដូចមុនតែប៉ុណ្្នឹងឯងអញ្ចឹងថាតើយើងគួរធ្វើយ៉ាងម៉េចពីព្រោះនៅក្នុងពេលបច្ចុប្បន្នយើងហៅថាជាសម័យកាលមួយដែលចូលទៅដល់ technology បច្ចេកវិទ្យាប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងគ្រប់គ្នារាល់ថ្ងៃនេះគឺយើងមាននៅ smartphone បាទមានទូរស័ព្ទអញ្ចឹងនៅពេលដែលមាន smartphone គឺយើងមានបន្ថែមទៀតនោះគឺយើងហៅថា social media ដូចជា Facebook YouTube Instagram LinkedIn ផ្សេងជាច្រើនប៉ុន្តែយើងមើលឃើញថានៅក្នុងប្រព័ន្ធ social media ទាំងអស់នោះមានប្រព័ន្ធ social media មួយដែលកំពុងតែមានការពេញនិយមជាខ្លាំងនៅក្នុងប្រទេសកម្ពុជាគឺ Facebook គឺជាប្រព័ន្ធ social media មួយដែលយើងហៅថាជា social life ដែលគ្រប់គ្នាអាចចូលទៅធ្វើការប្រើប្រាស់យើងអាចទៅចុះឈ្មោះយើងអាចទៅ sign up នៅក្នុងនឹងបានដែលយើងមើលនៅក្នុងពេលបច្ចុប្បន្នស្ថិតិប្រជាពលរដ្ឋសរុបនៅក្នុងប្រទេសកម្ពុជាពី8ទៅ9លាននាក់ដែលកំពុងតែប្រើប្រាស់ Facebook អញ្ចឹងនៅក្នុងនោះយើងក៏អាចធ្វើការផ្សព្វផ្សាយជាមួយនឹង Facebook ដើម្បីបញ្ជូនរាល់ព័ត៌មានរាល់ទិន្នន័យផ្សេងដើម្បីទៅដល់អតិថិជនគោលដៅរបស់យើងបានដូចគ្នាអញ្ចឹងសួរថាតើយើងគួរផ្សព្វផ្សាយយ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពពីព្រោះយើងមើលឃើញថានៅក្នុង Facebook វាគឺជាប្រព័ន្ធ social media មួយដែលយើងហៅថា artificial intelligence គឺជាប្រព័ន្ធ social media មួយដែលគេប្រើប្រាស់នៅភាពវៃឆ្លាតសិប្បនិម្មិតបាទអញ្ចឹងនៅពេលដែលយើងចូលចិត្តអីយើងចង់ធ្វើអីមួយយើងចូលចិត្តធ្វើអីនៅលើ Facebook ហ្នឹងគឺ Facebook វានឹងទាញឲ្យយើងឃើញតែរឿងទាំងអស់ហ្នឹងផងដែរអញ្ចឹងនៅពេលដែលយើងធ្វើការផ្សព្វផ្សាយធ្វើការ boost ដូចប៊ូតុងបងប្អូនដែលយើងធ្លាប់ចុច boost កាលពីមុននោះគឺយើង boost តាមវិធីហ្នឹងយើងអត់សូវបានប្រសិទ្ធភាពនោះទេអញ្ចឹងវិធីមួយដែលមានប្រសិទ្ធភាពនោះគឺការចូលទៅបង្កើតនៅ business Facebook business manager គឺការបង្កើតនៅ business manager account មួយដែលអាចជួយឲ្យយើងធ្វើការផ្សព្វផ្សាយពីព្រោះនៅក្នុង Facebook ដោយសារតែវាជាប្រព័ន្ធវៃឆ្លាតសិប្បនិម្មិតដែលគេបានដាក់បញ្ចូលទៅក្នុង Facebook នោះអញ្ចឹងនៅពេលដែលយើងធ្វើការផ្សព្វផ្សាយប្រសិនបើយើងអត់ដឹងអំពីអតិថិជនគោលដៅរបស់យើងរួចហើយយើងចេះតែចុចប៊ូតុង boost ចុច boost យើងអត់ទៅចំអតិថិជនគោលដៅទេប៉ុន្តែនៅក្នុងការដែលយើងចូលទៅបង្កើត Facebook business manager នេះគឺផ្ដល់ភាពងាយស្រួលដែលយើងអាចចូលទៅបង្កើត account យើងអាចចូលទៅគ្រប់គ្រងរាល់ទិន្នន័យយើងអាចចូលទៅមើលនៅរាល់ទិន្នន័យនៅរាល់ព័ត៌មានសំខាន់ដែលមាននៅលើ Facebook ពាក់ព័ន្ធជាមួយនឹងអ្នកប្រើប្រាស់តើមានកម្រិតអាយុចាប់ពីប្រមាណទៅប្រមាណហើយមានទីតាំងកន្លែងណាខ្លះដែលពួកគាត់ប្រើប្រាស់ Facebook ច្រើនជាងគេហើយនៅក្នុងការប្រើប្រាស់ទាំងអស់នោះទៀត Facebook ក៏ដឹងអំពីបច្ចេកវិទ្យាតើយើងរាល់ថ្ងៃនេះកំពុងតែប្រើប្រាស់នៅលើ smartphone នៅលើ tablet នៅលើ computer អញ្ចឹងវាផ្ដល់ភាពងាយស្រួលនៅពេលដែលយើងចង់ធ្វើការប្រម៉ូទការផ្សព្វផ្សាយផលិតផលឬក៏សេវាកម្មរបស់យើងឬក៏យើងត្រូវការអតិថិជនយើងអាចប្រើប្រាស់ Facebook ដើម្បីធ្វើការបញ្ជូនរាល់ព័ត៌មានបញ្ជូនរាល់ទិន្នន័យដែលយើងមានពាក់ព័ន្ធជាមួយនឹងផលិតផលពាក់ព័ន្ធជាមួយនឹងសេវាកម្មរបស់យើងទៅកាន់ពួកគាត់បានតាមរយៈដែលយើងធ្វើការកំណត់ទី1យើងអាចកំណត់តាំងពីភេទអាយុទីតាំងបាទស្ថានភាពថាតើពួកគាត់នៅលីវឬក៏ពួកគាត់មានគ្រួសារអីផ្សេងៗគឺយើងអាចធ្វើការកំណត់បានពាក់ព័ន្ធជាមួយនឹងការងារអាជីពតួនាទីផ្សេងក៏យើងអាចធ្វើការកំណត់បាននៅកន្លែងហ្នឹងអញ្ចឹងផ្ដល់ភាពងាយស្រួលនៅពេលដែលយើងចង់ធ្វើការប្រម៉ូទផ្សព្វផ្សាយគឺយើងប្រម៉ូទយើងបញ្ជូនព័ត៌មាននេះគឺចំអតិថិជនគោលដៅរបស់យើងអញ្ចឹងអតិថិជនគោលដៅរបស់យើងពួកគាត់អាចនឹងមើលឃើញនៅការផ្សព្វផ្សាយរបស់យើងពេលនោះឯងដែលអាចធ្វើឲ្យផលិតផលឬក៏សេវាកម្មរបស់យើងមានគេស្គាល់ច្រើននៅពេលដែលគេមានអតិថិជនគាត់ស្គាល់ច្រើនពេលនោះឯងដែលពួកគាត់អាចឈានចូលមកដល់ការទំនាក់ទំនង
ចូលមកដល់ទីតាំងរបស់យើងមកទិញផលិតផលឬក៏សេវាកម្មរបស់យើងផងដែរអញ្ចឹងសម្រាប់ថ្ងៃនេះអរលោកស្រីបងប្អូនដែលកំពុងតែតាមដានវីដេអូរបស់ខ្ញុំបានបង្កើតនៅកម្មវិធីបាទនៅវគ្គសិក្សាថ្មីមួយទៀតដែលខ្ញុំហៅថា Facebook Business Manager ដែលបងប្អូនអាចធ្វើការចុះឈ្មោះឬហើយអាចចូលរៀននៅលើ website របស់យើងដោយមានភាពងាយស្រួលផងដែរអញ្ចឹងសម្រាប់អរលោកស្រីបងប្អូនដែលគិតថាកំពុងតែត្រូវការអតិថិជនយើងត្រូវការអតិថិជនដើម្បីធ្វើការទិញផលិតផលឬក៏សេវាកម្មរបស់យើងឲ្យបានច្រើនជាងមុនបងប្អូនអាចធ្វើការពង្រីកការផ្សព្វផ្សាយរបស់យើងឲ្យបានច្រើនជាងមុនតាមរយៈ social media ពិសេសដូចជា Facebook ជាដើមផងដែរអញ្ចឹងអាចធ្វើការចុះឈ្មោះនៅថ្ងៃនេះដើម្បីចូលរួមជាមួយនឹងកម្មវិធីរបស់យើងឬក៏បងប្អូនអាចចូលទៅកាន់ website www.ilearncambodia.com អញ្ចឹងបងប្អូននឹងបានឃើញនៅវគ្គសិក្សាផ្សេងជាច្រើនទៀតហើយបងប្អូនអាចធ្វើការចុះឈ្មោះនៅទីនោះហើយអាចចូលរៀនបានតែម្ដងឬក៏បងប្អូនអាចធ្វើការ comment នៅខាងក្រោមនេះបាទដើម្បីសួរនាំដើម្បីទទួលបាននៅព័ត៌មានលម្អិតបន្ថែមទៀតអំពីវគ្គសិក្សាមួយនេះផងដែរហើយសូមកុំភ្លេចជួយ share នៅវីដេអូមួយនេះដើម្បីធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូនឲ្យពួកគាត់ទទួលបាននៅព័ត៌មានថ្មីចំណេះដឹងថ្មីហើយពិសេសបំផុតគឺឱកាសដែលពួកគាត់អាចធ្វើការសិក្សារៀនសូត្រដើម្បីឈានទៅដល់ការរីកចម្រើនផងដែរបាទអរគុណច្រើនបាទកុំភ្លេចចូលរួមជាមួយនឹងកម្មវិធី Facebook Business Manager ជាមួយខ្ញុំថ្ងៃនេះផងដែរបាទអរគុណបាទជម្រាបលា